Weibo Huawei trấn mơ kh ើញ pun lue vichemien lang veng ban taich kraoy ka chuat chnaot robos lok chou Biden OS3 World Cambodia Qupalet the Pala OI តាបរមានចិន Global Scam បានចេញផ្សាយនៅព្រឹកថ្ងៃច័ន្ទទី9ខែវិច្ឆិកាឆ្នាំ2020នេះដោយរំលេចចេញនៅក្តីសង្ឃឹមនិងសន្តិដ្ឋិនិយមចំពោះអនាគតរដ្ឋាភិបាលអាមេរិកក្រោមការដឹកនាំរបស់លោកជូបៃដិនសញ្ញាវិជ្ជមានជាច្រើនដែលនឹងកើតឡើងនោះគឺនៅលើវិស័យពាណិជ្ជកម្មដែលបានធ្លាក់ក្នុងសភាពខ្មៅងងឹតបំផុតនៅក្នុងរដ្ឋាភិបាលដឹកនាំរបស់លោកដូណាល់ត្រាំហើយចិនក៏រំភើបផងដែរថារដ្ឋាភិបាល al ក្រុង Washington ក្រមការដឹកនាំនៃគណៈប្រជាធិបតេយ្យអាចនឹងឲ្យចិនស្រួលធ្វើការជាមួយផងដែរនេះបតាមការដកស្រង់ដោយសារព័ត៌មាន CNA ទន្ទឹមនឹងការទទួលស្គាល់ថាសហរដ្ឋអាមេរិកទំនងមិនបញ្ទុមិនថយសម្ពាធលើចិនពាក់ព័ន្ធបញ្ហានានាដូចជានៅ Xinjiang និង Hong Kong កសែតដែលគ្រប់គ្រងដោយរដ្ឋ ជនឈ្មោះគ្រូស្បាលឋាមបានសរសេរស្ថានទីក្រុងពេកាំងគួរតែប្រឹងប្រែងធ្វើការដើម្បីផ្សារភ្ជាប់គំនិតដំណងជាមួយរដ្ឋាភិបាលលោកដូបៃឌិនឲ្យបានຫມាត់ច្បတ်បំផុតតាមដែលធ្វើទៅបានមកតាមការផ្សាយរបស់គ្រូបាលឋាមរដ្ឋាភិបាលប្រធាននេតថបដីលោកដូណាល់ត្រាំ74ឆ្នាំមកនេះបានបង្កើតភាពតាមតាំងដោយចេតនាទៅលើដំណងរវាងចិននិងអាមេរិកជាពិសេសបន្ទាប់ពីបានចេញនៅយុទ្ធសាស្ត្រធ្វើយុទ្ធនាការដើម្បីដាក់សម្ពាធប្រ តែចិនដែលនាំឲ្យមានពពុះកើតឡើងនៅក្នុងគោលនយោបាយអាមេរិកនឹងចិន Global Stam បានសង្កត់ធ្ងន់ថាវាអាចទៅរួមនៅក្នុងការបំប ãi ពពុះទាំងនោះបានដោយលោក Joe Biden ឡើងកាន់តំណែងជាប្រធាននាយកដ្ឋមន្ត្រីថ្មីគួរបញ្ជាក់ថាតំណាក់ទំនងដ៏តានតឹងរវាងរដ្ឋាភិបាលដឹកនាំរបស់លោក Donald Trump និងប្រទេសចិនគឺមានច្រើនមុខខ្លាំងណាស់ ដូចជាសង្គ្រាមពាណិជ្ជកម្មបញ្ហាសិទ្ធិមនុស្សនៅចិនបញ្ហាសម្បត្តិខាងដីបងនៅចំនួនព្រំដែនចិនឥណ្ឌាដែលអាមេរិកបានលូកដៃកាន់តែជ្រៅតាមរយៈការគូសម្ពន្ធនៅក្នុងតំបន់ដើម្បីប្រជុំមុខគ្នាដោយផ្ដោតជាមួយចិនខ្ញុំបាទហ៊ានវន្ធីពីទូរទស្សន៍អនឡាញ TNM តារីកัวគីជាសាលីបខ្លួនទីរក់និងកូម៉ា